បាទសូមគោរពស្វាគមន៍ពុកម៉ែបងប្អូនគ្នាចូលមកកាន់ Channel ភេទ Daily បាទថ្ងៃនេះខ្ញុំមានរូបមន្តបាទភេទជ្ជៈបាទធម្មជាតិជំនួសកម្លាំងភេទមួយមុខទៀតហើយបាទអញ្ចឹងបាទសម្រាប់ពុកម៉ែបងប្អូនណាដែលមានបញ្ហាខ្សោយឬក៏អសមត្ថភាពផ្លូវភេទបាទរួមភេទមិនបានជូនហ្នឹងបាទអញ្ចឹងកុំភ្លេចនៅរូបមន្តមួយនេះបាទសម្រាប់រូបមន្តវាគឺមានត្រសក់មួយផ្លែបាទមួយផ្លែពីរផ្លែក៏បានដែរបាទស្រេចទៅយើងហើយទី2គឺក្រូចឆ្មាហើយទី3គឺខ្ទឹមក្រហមបាទខ្ទឹមក្រហម1 2ក៏បានដែរបាទស្រេចទៅយើងដែរអញ្ចឹងសម្រាប់រូបមន្តរបស់វាគឺមានតែប៉ុណ្ណេះទេបាទជួយសម្រួលបាទដោះស្រាយបញ្ហាដែលពុកម៉ែបងប្អូនបាទមានបាទអាការៈខ្សោយឬក៏អសមត្ថភាពផ្លូវភេទហ្នឹងអញ្ចឹងយើងទៅមើលពីរបៀបធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងជាដំបូងគឺយើងបាទពុះពេញប៉ោះបាទចិត្តក្បាលទៅសក់មកបាទហើយយើងបាទយើងត្រូវមានប្រដាប់កោផងបាទហើយយើងកោបាទសក់មុនទៅបាទឥឡូវខ្ញុំគិតថាទៅសក់ប៉ុណ្ណឹងបានហើយបាទអញ្ចឹងយើងបាទពុះខ្ទឹមក្រហមមកយើងដាក់មកចំហៀងទៅអញ្ចឹងយើងបកស្បកវាចេញផងបាទហើយយើងកោសឲ្យដូចគ្នាអញ្ចឹងពីយើងកោសបាទបន្ទាប់ពីយើងកោសបាទខ្ទឹមក្រហមរួចហើយយើងបាទចិតក្រូចឆ្មាដាក់2ចំណិតទៅបាទអញ្ចឹងនេះក្រូចឆ្មាបាទខ្ញុំបានចិតវាដាក់2ចំណិតបាទឥឡូវយើងច្របាច់ក្រូចចូលបាទយើងដាក់ស្បកក្រូចចូលក្នុងដូចគ្នាអញ្ចឹងបន្ទាប់ពីយើងបាទច្របាច់ក្រូចរួចហើយបាទយើងត្រូវដាក់ទឹកក្តៅផងបាទទឹកក្តៅគឺយើងដាក់មកកែវអីមកបាទហើយយើងទុកវាបាទរយៈពេល10នាទីទៅ15នាទីចាំយើងបាទត្រង់យកកែវវាចេញបាទអញ្ចឹងបន្ទាប់ពីគ្រប់នាទីហើយគឺយើងត្រូវមានប្រដាប់ត្រង់ផងបាទដើម្បីត្រង់យកកែវវាបាទឥឡូវយើងចាក់វាចូលទៅបាទអញ្ចឹងរឿយរាល់ជាការស្រេចបាទសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាខ្សោយឬក៏អសមត្ថភាពផ្លូវភេទបាទធ្វើពិសាទាំងអស់គ្នាទៅអញ្ចឹងងាយៗមែនទេបាទសម្រាប់រូបមន្តនេះបាទហើយយើងពិសាមុនពេលចូលគេងបាទរយៈពេល15នាទីទៅ20នាទីទៅបាទចាំយើងបែកឡើងហើយយើងពិសាជារៀងរាល់ថ្ងៃបាទធ្វើឲ្យកម្លាំងរបស់យើងបាទកម្លាំងផ្លូវភេទរបស់ពុកម៉ែបងប្អូនទាំងគ្នាហ្នឹងគឺថាខ្លាំងតែម្ដងអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះទេកុំភ្លេចចុចជាវនៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា